Beat the bass, number two now. Gainsbourg, who strong? Idol, I confident. Tại the moment, Brazil.ខ្ញុំមានអារម្មណ៍ថាខ្ញុំកំពុងតែធ្វើដំណើរឆ្លងកាត់នៅក្នុងពិភពដ៏ងងឹតសុនសុងមួយដែលមិនដឹងថាកោះនៅឯណាឬត្រូវនៅឯណាទេហើយខ្ញុំក៏គិតផងដែរថាដំណើររបស់ខ្ញុំមិនដឹងថាត្រូវបញ្ចប់ត្រឹមណាទេតែខ្ញុំត្រូវតែប្រឹងដោយបេះដូងឆ្ពោះទៅមុខជានិច្ចនេះជាការប្រឡងលើកដំបូងរបស់ខ្ញុំនៅក្នុងវគ្គ Beat the Line ហើយខ្ញុំត្រូវប្រឡងជាមួយនឹងបេក្ខជនដែលឆ្នើមចំនួន14រូបផ្សេងទៀតខ្ញុំមិនដឹងថាត្រូវនិយាយមិនឲ្យត្រូវទេបងប្អូនដឹងអត់នៅចំណុចនេះខ្ញុំមិនអាចឈរដែលរឹងមាំដោយគ្មានការគ្រប់គ្រងពីបងប្អូនឡើយបងប្អូនគឺជាគ្រប់យ៉ាងរបស់ខ្ញុំដូច្នេះនាងខ្ញុំនឹងខំប្រឹងធ្វើឲ្យល្អបំផុតមិនឲ្យបងប្អូនខកចិត្តឡើយI'm not afraid to die.
លេងមួយនេះក៏មិនធម្មតាដែរអរគុណច្រើនលក្ខណាជម្រាបសួរបងចាជម្រាបសួរជម្រាបសួរបងនៅក្នុងថ្ងៃនេះបងនឹងស្រឡាញ់ជាងគេមែនទេលក្ខណាចាបងបងនឹងស្រឡាញ់ជាងគេណាចាបងអូមានអត្តន័យអរគុណអរគុណច្រើនសម្រាប់បងប្អូនក្នុងស្តូឌីយោយ៉ាងម៉េចដែរសម្រាប់សំឡេងរបស់ប៉ាលក្ខណាហ្វេនគនត្រូច្រើនសូមចាប់ផ្ដើមខមមិនពីកពុគណៈកម្មការរបស់យើងសូមផ្ដើមចេញពីចាច់សូវីសាជម្រាបសួរបងផ្នែករេផ្នែកបងរ៉ាស៊ីខ្ញុំបាក់ចកេះតែញឹកគ្នាមើលទាំងអស់រេខ្ញុំឃើញបងរ៉ាស៊ីមើលមកតែខ្ញុំឯងមែនតាហើយដល់ពេលហៅរ៉ាស៊ីសម្លឹងមកខ្ញុំខ្ញុំរៀងហៅមកពោះម្សាណាអូខេធម្មតាចូលចូលធីមស្មោះស្នេហ៍អីមកជួបអ្នកណាក៏ស្មោះដែរអូខេលក្ខណាថ្ងៃនេះសម្រាប់លក្ខណាគឺធ្វើបានល្អខ្លាំងមែនតែនហើយបទចម្រៀងបទនេះគឺអាចនិយាយបានថាជាបទចម្រៀងដែលមនោសញ្ចេតនាខ្ពស់បទរបស់កញ្ញាត្រូវឯងម៉ងច័ន្ទកញ្ញាត្រូវឯងបទនេះក៏បងចូលចិត្តស្ដាប់ដែរប៉ុន្តែបងចេះអត់ចប់ទេគ្រាន់ថាមេឡូឌីមួយបទនេះគឺឆ្ងាញ់បើច្រៀងឲ្យដាក់ចិត្តដាក់កាយមែនតែនច្រៀងអត់ចប់ទេណាដោយសារអីទឹកភ្នែកនឹងតែហូរមកហ្មងតើបទតើអត់ត្រូវរឿងទេប៉ុន្តែទាំងមេឡូឌីទាំងអត្តន័យបទចម្រៀងគឺព្រោះខ្លាំងហើយនៅពេលដែលសលេងលក្ខណៈរបបនេះមកបកស្រាយទៀតគឺវ៉ាវមែនតើព្រោះសំខាន់ការតុបតែងខ្លួនគេក៏ស្អាតហើយអភិវឌ្ឍខ្លួនបានល្អស័កសមជាបេក្ខនារីឆ្នើមនៅក្នុងវគ្គ Beat the Line នេះអញ្ចឹងសម្រាប់បងអត់មានអីវែងទេមានតែជួនពរលក្ខណៈធ្វើម៉េច Beat យកបេះដូងរបស់គណៈកម្មការ Beat យកបេះដូងរបស់បងប្អូនទាំងអស់គ្នាទស្សនិកជនទាំងអស់គ្នាឲ្យបានក្នុងយប់នេះចាអរគុណលក្ខណៈអរគុណច្រើនសុំបន្តទៅកាន់ចាច់ផុនស្រីខួយជម្រាបសួរបងចាជម្រាបសួរលក្ខណៈលក្ខណៈក្នុងត្រីនេះមិនធ្វើឲ្យបងទាំង4អ្នកខកបំណងទេចាលក្ខណៈធ្វើបានល្អមែនតើបទចម្រៀងដែលលក្ខណៈយកបកស្រាយភាកច្រើនតាំងពីចាប់ផ្ដើមចូលវគ្គវិទ្យាចាច់រហូតមកដល់ឥឡូវនេះបទចម្រៀងលក្ខណៈផ្លែកផ្លែកហើយបទកលុកកលាក់ច្រើនមែនតើសង្កត់ថាផ្លែកហ្នឹងមានន័យថាផ្លែកប្រមាក់ច្រៀងចាយកមកប្រឡងអញ្ចឹងមានន័យថាលក្ខណៈធ្វើចង់ថាធ្វើបានល្អមែនតើសង្កត់ថាបទចម្រៀងបត់ខ្លះសង្កត់ថាបងអត់សូវបានលឺទេបត់ខ្លះបងអត់ចេះតែម្ដងប៉ុន្តែស្ដាប់ទៅគឺប្រមាក់ច្រៀងប៉ុន្តែលក្ខណៈធ្វើបានល្អតង់ក្រោមតង់លើហើយសម្លេងស្ងាត់របស់យើងសម្លេងធ្នមរបស់យើងភាពផ្អែមរបស់យើងគឺមាននៅក្នុងបទចម្រៀងបទហ្នឹងអញ្ចឹងសម្រាប់បងពេញចិត្តលក្ខណៈមែនទេក្នុងនាមត្រីនេះបងមានតែពាក្យថាជួនពរទៅកាន់លក្ខណៈសម្រាប់លក្ខណៈទូបានជោគជ័យនៅក្នុងនាមត្រីនេះផងដែរអរគុណណាចាអរគុណច្រើនអរគុណច្រើនប្រិមិត្តទូរទស្សនិកជនជៀសវាងការភាន់ច្រឡំលេខកូនសម្គាល់ខ្លួនបេក្ខជនឬក៏បេក្ខនារីនីមួយនីមួយសូមបញ្ជាក់ជូនម្ដងទៀតណាបេក្ខនារីប៉ាលក្ខណៈនៅក្នុងនាមត្រីនេះលេខកូនសម្គាល់ខ្លួនរបស់គាត់គឺលេខ10សូមត្រៀមទូរស័ព្ទទាំងអស់គ្នាបើលោកអ្នកគិតថាប៉ាលក្ខណៈសម្លេងល្អគួរតែអាចបន្តជាមួយនឹងកម្មវិធីរបស់យើងបានជូនពរលក្ខណៈសំណាងល្អអរគុណច្រើនអូនជូនពរលក្ខណៈជូនពរសំណាងល្អបាទសូមជើញអរគុណ Beat the bass នាំមកជូនដោយ Gainsbourg Who's strong Idol I confident តែទឹកខ្មុំ Pressy